สุดท้ายบางคนต่อគ្នាថ្ងៃនេះផងដែរគឺខ្ញុំចេញវីដេអូសម្រាប់បងប្អូនដែលគាត់សំណូមពរឲ្យខ្ញុំធ្វើវីដេអូមូលហេតុនៃការបាត់ CM បាត់ CM ហ្នឹង content monetize ហ្នឹងឯងអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហានេះបងប្អូនអាចដោះស្រាយតាមវិធីខ្ញុំបានព្រោះឯ page របស់ខ្ញុំអា page ចាស់ហ្នឹងគឺមានបញ្ហាបាត់ CM ដែរប៉ុន្តែឥឡូវគឺបានមកវិញហើយរយៈពេល30ថ្ងៃបានមកវិញpage ហ្នឹងវាអត់មានបញ្ហាខូចទេគ្រាន់តែថាយើងធ្វើខុសគោលការណ៍របស់វាទៅគឺវាបាត់ CM អញ្ចឹងណា CM ហ្នឹងគេហៅពេញគឺ content monetize បងប្អូនខ្លះគាត់អត់ដឹងថា CM ហ្នឹងអីគេគាត់សួរខ្ញុំអញ្ចឹងណាបញ្ហានេះមិនមែនមានតែបងប្អូនទេគឺសូម្បីតែខ្ញុំក៏មានបញ្ហានឹងដែរព្រោះអីគឺយើងអត់ដឹងថាគោលការណ៍ Facebook មិនអីមិនទៅយើងចេះតែធ្វើវាទៅគឺមានបញ្ហាអញ្ចឹងហ្មងសម្រាប់បញ្ហានេះផងដែរគឺវាមិនធ្វើឲ្យ page យើងខូចឬក៏មានបញ្ហាអាចរកលុយមិនបានរហូតទេគឺមានដំណោះស្រាយណាបងប្អូនទៅនេះខ្ញុំសូមប្រាប់5ចំណុចតាក់ទងជាមួយនឹងបញ្ហាបាត់ CM ណាហើយសម្រាប់វីដេអូនេះផងដែរគឺខ្ញុំនិយាយពីបទពិសោធន៍ page របស់ខ្ញុំផ្ទាល់បញ្ហាទី1 page របស់ខ្ញុំគឺវាមានការផុសបទចម្រៀងយកបទរបស់គេយកមកផុសហើយមួយទៀតគឺវាជាប់ទៅលើ copyright ចំនួន5ដងនោះប៉ុន្តែគឺខ្ញុំលុបអស់ហើយតាក់ទងជាមួយនឹងបញ្ហាជាប់ copyright ហ្នឹងអត់មានបញ្ហាទេប៉ុន្តែចូលថ្ងៃបន្ទាប់គឺខ្ញុំធ្វើខុសគោលការណ៍ទៅលើការបំពេញរបស់វាគឺយើងនៅតែបន្តផុសវីដេអូរបស់គេប៉ុន្តែវាអត់ជាប់ copyright ទេអាវីដេអូហ្នឹងអត់ជាប់ copyright ទេណាប៉ុន្តែយើងនៅតែបន្តផុសវីដេអូគេមិនថាវីដេអូអីឬក៏រូបភាពអីទេដោយសារតែខ្ញុំផុសវីដេអូនឹងជាប់គ្នាទៅវាធ្វើឲ្យបាត់ content monetize ហ្នឹងហ្មងអញ្ចឹងណាទេអញ្ចឹងអ្វីដែលខ្ញុំធ្វើសំដៅអ្វីដែលខ្ញុំធ្វើខុសគោលការណ៍គឺមានបញ្ហាជាប់ copyright គាត់ជាប់ copyright review content ហ្នឹងអញ្ចឹងវាមានបញ្ហាជាប់ច្រើនពេកអញ្ចឹង Facebook វាលុបcontent monetize យើងចេញអញ្ចឹងណារយៈពេល30ថ្ងៃហ្នឹងវាពិនិត្យមើលថាតើយើងធ្វើត្រូវគោលការណ៍វិញនៅអញ្ចឹងក្នុងរយៈពេល30ថ្ងៃនេះគឺខ្ញុំព្យាយាមធ្វើឲ្យត្រូវគោលការណ៍ទាំងផុសវីដេអូ original សុទ្ធហ្មងទាំងផុសរូបភាពរបស់យើងឃើញរូបយើងពិតហ្មងហើយព្យាយាម live តិចឃើញសលេងយើងរូបភាពយើងខ្លះៗអញ្ចឹងណាវាដឹងថាយើងជាអ្នកប្រើប្រាស់ពិតប្រាកដអញ្ចឹងរយៈពេល30ថ្ងៃគឺខ្ញុំព្យាយាមធ្វើវាចុះឡើងបែបហ្នឹងហើយមួយទៀត page របស់ខ្ញុំគឺមានសកម្មភាពតាក់ទងជាមួយនឹងការជួយ like គេជួយ comment និយាយរួមទៅជួយ follow គេអីអញ្ចឹងទៅយើងមានសកម្មភាពរហូតអញ្ចឹងរយៈពេល30ថ្ងៃហ្នឹងគឺវាត្រឡប់ page មកវិញសំទោសវាត្រឡប់ CM ហ្នឹងមកវិញអញ្ចឹងណាអញ្ចឹងនេះគឺជាចំណុចទី1ដែលខ្ញុំបានប្រាប់អាហ្នឹងគឺបញ្ហាទៅលើ page ខ្ញុំគឺជាប់ copyright យកវីដេអូគេមកផុសអីអញ្ចឹងទៅគឺមានបញ្ហាអញ្ចឹងចំណុចទី2គឺមានបញ្ហាទៅលើការផុសនយោបាយមានន័យថាការនិយាយតាក់ទងជាមួយនឹងនយោបាយការនិយាយតាក់ទងជាមួយនឹងប្រៀបធៀបការប្រៀបធៀបហើយតាក់ទងជាមួយនឹងការរើសអើងហើយនឹងផ្សេងទៀតវាអសរោះអីចឹងណាហើយការជេរប្រមាថអីចឹងអានឹងអាចមានបញ្ហាបាត់ CM នឹងដែរបងប្អូនវាប្រមានយើងណាចឹងចំណុចទី3មិនហ្នឹងគឺចំណុចទី2ចំណុចទី3ដែលខ្ញុំឆែកដឹងគឺតាក់ទងជាមួយនឹង page ដែលថ្មីហ្មងមានន័យថាទៅកើតថ្មីណាចឹងយើងឆែកមើលភ្លាមគឺអត់ឃើញទេសម្រាប់ content មួយថៃលុះត្រាតែបងប្អូនប្រើប្រាស់រយៈពេល7ថ្ងៃទៅ30ថ្ងៃឬក៏រយៈពេលយ៉ាងយូរ2ខែអីចឹងទៅវាលោតឲ្យយើងឃើញតែ page ខ្លះតា5ថ្ងៃឬក៏6ថ្ងៃគឺវាលោតឃើញហើយតែយើងបង្កើតភ្លាមយើងឆែកមើលភ្លាមដូចជាអត់ឃើញទេ page ខ្លះឆែកអត់ឃើញទេតែ page ខ្លះគឺឆែកឃើញវាអនុម័តឲ្យយើងភ្លាមសម្រាប់កន្លែង CM ហ្នឹងណាចឹងសម្រាប់ចំណុចទី3ហ្នឹងមានន័យថា page បង្កើតភ្លាមហើយចូលមើលភ្លាមវាអាចនឹងអត់មានកន្លែង CM ហ្នឹងទេលុះត្រាតែយើងប្រើរយៈពេល1ខែឬក៏រយៈពេល1ខែកន្លះអ្នកខ្លះ7ថ្ងៃ5ថ្ងៃអីគឺវាលោតមកហើយអញ្ចឹងណាហើយចំណុចទី4បញ្ហាទី4គឺអ្នកដែលគាត់បើក monetize ហើយប៉ុន្តែមានបញ្ហាបាត់ CM នឹងដែរវាអត់ចាញ់កន្លែង real video ហើយនឹងអត់ចាញ់កន្លែងcontent monetize នឹងវាបាត់បញ្ហាគឺទី1យើងភ្ជាប់បែងហើយនឹងដាក់ទីតាំងអីអត់ត្រូវអញ្ចឹងយើងបដូររបាយការណ៍ឡើងវិញទៅវាអាចមកវិញធម្មតាហើយកន្លែងដាក់ PR ហ្នឹងអ្នកខ្លះគាត់ធ្លាប់ឆាតមកខ្ញុំដែរថាមានបញ្ហាបាត់ CM ទាំងដែលគាត់បានភ្ជាប់កាតហើយបាន set up ហើយប៉ុន្តែវាបាត់អាកន្លែងហ្នឹងបញ្ហាគឺមកពីយើងដាក់របាយការណ៍នៅក្នុងនឹងអត់ត្រូវរៀបចំអាកន្លែងហ្នឹងឡើងវិញណាហើយទី5តាក់ទងមួយនឹង page អត់ល្អមានន័យថា page ពណ៌ក្រហមបើសិនជា page បងប្អូនពណ៌ក្រហមខុសពមៀនច្រើនពេកបងប្អូនតាមដានអ្នកកន្លែងសុខភាព page អាហ្នឹងគេដាក់ថា health page សុខភាព page យើងបើពណ៌ខៀវពណ៌បៃតងអាហ្នឹងគឺល្អហ្មងតែបើសិនជាពណ៌ក្រហមអីបងប្អូនកែប្រែវាឡើងវិញទៅវាអាចដំណើរការធម្មតាអញ្ចឹងណាតាក់ទងមួយនឹងបញ្ហានេះ
បងប្អូនមានចម្ងល់ច្រើនបាទខ្ញុំចេញជាវីដេអូហើយក៏ព្យាយាមស្រាវជ្រាវឲ្យបងប្អូនយល់ដែរហើយបើសិនជាមានចំណុចណាខ្វះខាតសូមអភ័យទោសបងប្អូនផងណាដោយសារតែនេះចំណេះដឹងដែលខ្ញុំបានស្រាវជ្រាវមួយផ្នែកតូចប៉ុណ្ណោះបើសិនជាបងប្អូនដែលមានកំណត់បែបណាបងប្អូនអាច comment បន្ថែមខាងក្រោមបានសម្រាប់ page របស់ខ្ញុំផងដែរគឺវាមានបញ្ហាចូលដល់3ចំណុចចំណុចទី1គឺវាពណ៌ក្រហមចំណុចទី2គឺខ្ញុំផុសវីដេអូរបស់គេអត់មាន original ខ្លួនឯងហើយមួយទៀតព្យាយាមយករូបភាពអីរបស់គេយកមកផុសអត់មាន content របស់ខ្លួនឯងហ្មងហើយទី3គឺខ្ញុំអត់សូវបានប្រើប្រាស់ page នឹងជាប់លាប់ទេអញ្ចឹងណាហើយមួយទៀតគឺខ្ញុំចូលចិត្តshare មានន័យថាចូលចិត្ត share ចូលក្រុមច្រើនហ្មងដល់ពេល share ចូលក្រុមច្រើនពេកវាអាចនឹង spam អីអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំដោះស្រាយបានគឺរយៈពេល30ថ្ងៃដែលវាទុកឱកាសឲ្យយើងកែខ្លួនឡើងវិញណាគឺយើងបាន page នឹងវិញនិយាយរួមទៅវាកំណត់រយៈពេល30ថ្ងៃវាលោតមកវិញហើយឲ្យតែយើងធ្វើត្រូវគោលការណ៍វាវិញអត់បញ្ហាទេអាកន្លែងហ្នឹងបងប្អូនមិនភ័យថាខ្លាចបាត់ page រហូតទេតែលុះត្រាតែបងប្អូនធ្វើខុសគោលការណ៍វារហូតបានបាត់រហូតអញ្ចឹងណាសម្រាប់កន្លែង CM ហ្នឹងតែបាត់ហើយយើងអាចរកលុយបានទេអូខេអរគុណច្រើនបងប្អូនហើយបើមានខុសឆ្គងអីអធិស្ឋានផងណានេះគឺជាចំណេះដឹងខ្ញុំមួយផ្នែកដែលមានបញ្ហានឹងដូចគ្នាហើយឥឡូវក៏ដោះស្រាយបានវិញដែរអរគុណបាយបាយបងប្អូនទាំងអស់គ្នាខ្ញុំអាចនិយាយបានថាផ្នែក social media គឺជាដៃស្ដាំសម្រាប់យើងលក់លើអនឡាញបើសិនជាបងប្អូនមិនចេះផ្នែកហ្នឹងទេគឺយើងមិនអាចធ្វើទីផ្សារទាន់គេទេបើយើងលក់នៅលើអនឡាញគឺយើងបាន25ខេត្តក្រុងតែបើសិនជាយើងលក់មួយកន្លែងគឺយើងបានតែមួយខេត្តដែលយើងបានលក់ទេបើបងប្អូនមានចំណាប់អារម្មណ៍ទាក់ទងមួយនឹងការរៀនផ្នែក social media បងប្អូនអាចឆាតមកនាងខ្ញុំផ្ទាល់បានមានបរិញ្ញាច្រើនផ្នែកសម្រាប់បងប្អូនជ្រើសរើសមានទាំងវគ្គ boot page boot TikTok មាន boot ផ្សេងៗទៀតទៅលើការលក់លើអនឡាញហើយមួយវិញទៀតគឺមានវគ្គកម្មបានពីក្រៅប្រទេសបោះដុំនិងលក់រាយយើងអាចយកមកលក់បន្តក៏បានដែរតម្លៃ1ដុល្លារ2ដុល្លារក៏បងប្អូនអាចទិញបានដែរបើបងប្អូនមានចំណាប់អារម្មណ៍សូមឆាតមក Facebook នៃខ្ញុំផ្ទាល់ឈ្មោះលៀមសូយ៉ា